ឥឡូវដូចមិញទៅហើយកុំអត់ភ័យឬអត់អត់លៀនមកចិនអលេ8នោះអត់ចេះនេះទេអើយបើគេកែវារហូតណាបាល់វាណាញួយវាយតាអាតូចតូចកុំឲ្យគេអាធំណាអញញួយហំយកនេះអរេសង្ស័យយើងពជាវាពជាបាទបានតាមវាជាបាល់បានតាមយើង